ស្មានស្ងាត់ហ្នឹងបើ មែនតើអ្នកឡាបនិយាយ គាត់ មែន មកស្មានហ្នឹងណែនេះ7 8 9 មក ម៉ោង មក នេះ ដងលក់1គីឡូថ្ងៃនេះលក់តែ5ក្បាលឥឡូវសល់3ក្បាល ខ្ញុំណា ចុះខ្ញុំសល់3ក្បាល ដល់ពេលថ្ងៃណាយើងស្រស់ស្រស់ចិត្តមានភ្ញៀវសាចូលនិយាយមែននេះមានមួយតាំងតាណាអញឆ្ងល់ដល់ហើយ ទៅណាទៅណីអស់ខ្ញុំអត់យល់ដែរ 9 10តំណាប់វាប្រឹងស្រស៊ីស្រចុកអីទេហ្នឹងហ្នឹងឆ្ងល់ដែរ អេ បងអើយ អូយ អូយសល់ត្រីដែរអីហ្នឹងហ៎ កំមុំសល់10តានេះ ចា ណាមិនស្វ័យទិញពូហ៎ តែថាគេថាខ្លួនក្មេងតែរៀងបនបាតហ្នឹងហី ហ្នឹងហើយ អូយ កាន់ ចាំសា ធေါ်កាន់អាណា ហើយខ្ញុំកាន់សិលណា វត្តវត្តរស់សិលមិនបែរខានទេ អូនឹងកំថាទិញមកហូបទៅធ្វើចង្ហាន់លោកណា ចាអត់ទេណាមួយចង់ធ្វើចង្ហាន់ប្រគេនលោកខំហើយចង់បរិភោគខ្លួនឯងផងដែរអញ្ចឹងណា អូយគេនិយាយរបៀបដូចនិយាយចឹងណា ចា ខោមើលបន្លែមើលអីស្រស់ស្រស់ល្អនេះមើលគេ សិនព្រោះឯងមានថាចង់អើយស្អីគេអញត្រីជាមួយនឹងស្អីគេអើយតាំងត្រីស្វាយ អូយត្រីផងនេះត្រីហួស ត្រីល្អណាស់គាត់ញ៉ុំនេះគាត់ទៅបើកធំគាត់ញ៉ុំដាក់អីឯងហ្មង ហើយតែហូហូហ្នឹងហ៎ មកហូបត្រីហួសហ្នឹងឯងឆ្ងាញ់ហើយហោត្រីគេ អត់ទេខ្ញុំខ្ញុំខ្ញុំខាច់បាបណាស់ខ្ញុំខ្ញុំចិត្តធေါ်ចិត្តអាខ្ញុំចង់បានអាត្រីហ្នឹងងាប់ងាប់ហ្នឹងមានអាត្រីងាប់អត់ ត្រីងាប់អត់ងាប់ស្រួលទេខ្ញុំមកផ្លែ អូដល់ទេអត់ទេលោកអើយអត់ទេទេណាសម្រាប់សាំកើតលោកអើយសាំណាលោកអើយ ហើយចង់ហូបត្រីសោះហើយអត់យក អ ត្រី ត់ទេខ្ញុំចង់បានអាកាសងាប់ភ្លាម កាត់មកងាប់ភ្លាមអានោះតើវាគ្រប់ខែ ឯងសួរដល់ត្រីណាកើតមកងាប់ភ្លាមអីគេលក់ដូរគេរត់តែត្រីស្រស់ស្រស់ស៊ីបានតែខ្លះទៅបែកមើលសតៃក្រហមនឹងក្រហមអត់ នេះ3ក្បាលនេះ ហើយពួកបងឯងបាក់ងាប់ហើយលោកអើយ ឥឡូវចង់រត់ត្រីងាប់ស្រាប់អី ចង់បានត្រីងាប់ងាប់ណា នេះ ត្រីងាប់ ងាប់តាំងចកាហ្មងត្រីងៀត ហ៎ ត្រីងៀត អូយគេមកចង់បានអាពួកងៀតហ្នឹងទេ ហើយចង់បានត្រី គេចង់បានត្រីស្រួល ហើយនេះស្រស់នេះស្រស់នេះរស់រវើងនេះមើលមើលមើល មើលនេះតែខ្ញុំចង់បានវាអាងាប់កើតមកភ្លាមងាប់ភ្លាម និយាយអត់ចូលនិយាយអត់ចូលគ្នាអញ្ចឹងអញ ខ្ញុំមកបងទៅដល់ខ្ញុំកាន់សោក ហើយនេះត្រីងាប់ស្រាប់នេះគេទៅឈានយកទៅបំពើ ឥឡូវចង់ បានដែរ ចង់បានងាប់មែនមកមួយផ្លែទេមក អត់ទេអត់ទេអត់ទេបងខ្ញុំខ្លាចបាត់អូយខ្ញុំខ្ញុំស្ដាប់តា អត់យល់អ្នកឡាបដល់ពេលអញ្ចឹងខ្ញុំអត់យល់ដែរនេះ អីនេះនិយាយអត់ចូលគ្នាឥឡូវមើលបន្លែមើលអីសិនណាទៅត្រីស្រស់មកមុខទៀតមកអស់ហើយ អីបានគីឡូហ្នឹងហ្នឹង ទិញអីបង មើល3គីឡូជាងនេះ អូយអត់ទេមានអាកន្លះខាំអីយើងខ្ញុំញ៉ាំវាមិនអស់ អើយ មានអាណាកន្លះខាំស្លាប់ ឥឡូវមើលបន្លែសិនណា ស្លាប់នេះទេ អូយកាន់សិលចុះហូបបន្លែអញ្ចឹងហ៎ មកមកចូលមើលបន្លែសិនមកឥឡូវតែត្រីងាប់ត្រីរួនណាត្រីងាប់គេឲ្យហូបត្រីងៀតនេះមិនព្រមទេ ដឹងហើយថាខ្ញុំចង់ចង់បានអាស្រស់តែវាចង់បានអាស្រស់ហ្នឹងបែបវាងាប់យល់អត់ឥឡូវហូបបន្លែវិញហ្មងខ្ញុំឆាបន្លែឆាប្លុកអីវិញហ្មង តែឥឡូវមើលបន្លែមើលអីទៅទៅ អូសម្មាសម្ពុទ្ធសម្មា ងាប់ហើយ អូលោកអើយមើលគេគេខ្លះស្រស់ស្រស់ហ្នឹងហ៎ មុខស្បៃក្តោបនេះតាំង អូលបើល្អណែលបើ ទុកយកដល់ព្រឹកមិញហ្នឹង និយាយលេងនិយាយមែន ចាល្អណាស់ស្រស់ខ្ញុំនេះគឺទៅកាត់ទៅមួយជ្រុងទៅកន្លះគីឡូនេះ មកមើលមើលខ្ញុំអើយកន្លះខាំបានទេបង លបើងាប់ឯងបងកន្លះខាំឯងធ្វើឲ្យចុកអាឆ្នាំអត់ទេបងលបើ អូយបងខ្ញុំម្នាក់ឯងនេះខ្ញុំទៅញ៉ាំអីច្រើនបងខ្ញុំចង់ដាក់ឲ្យវាមានរសជាតិបានទី ងាប់ហើយ ហើយស្បៃក្តោប ពីខាំកន្លះខាំអីទៅ ស្បៃក្តោបវាល្អដែរមែនទេបង ល្អណាស់បងឲ្យទំយកមកព្រឹកមិញស្រស់អញញ៉ាំ អូចង់ស្ងោស្បៃស្ងោស្បៃក្តោបកាត់ពុះជា4បងខ្ញុំយកតាមមួយជ្រុងនេះ ងាប់ឯងបងស្បៃក្តោបមិនដល់មួយខាំមកឯង ពុះជា4មក អើខ្ញុំលក់មកទៅបង ពុះជា4ខ្ញុំយកតាមមួយជ្រុងនេះដើម្បីឆ្លទៅដល់មានជាតិជាមួយនឹងសាច់ជ្រូកឡែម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  ហើយស្បៃក្តោបប៉ុណ្ណឹងពុះជា4ហ្នឹងខ្ញុំលក់អាណានេះទៅ លក់តទៅបងអើយ បងឯងចេះតែទិញទិញទិញឲ្យខ្ញុំលក់អាណាគេត ហើយខាត់ណានេះខ្ញុំយកតែមួយស្លឹកនេះ អត់ទេខាងណាអត់បេះស្ដាច់ខាត មិនចឹង តែបេះឃើញវាស្លាប់គ្នាមកពេញ ហើយតែលក់មិនចឹងនេះ អាណាទិញមកគុំទិញកាត់អីទៀតទេ ហើយតគួនខ្ញុំយកម្រសៃ មកដុំប្រហែល500ហ្នឹង បាននេះខ្ញុំយកម្រសៃ អត់កាត់ទេទិញទិញយកមកដុំហ្មងទៅ មកដុំម៉ាន អូយឥឡូវខ្ញុំទៅសួរកូនខ្ញុំទៅលក់កាត់អត់ឥឡូវនេះកាត់កាត់អត់ អូឥឡូវយកតែម្រសៃនេះខ្ញុំដាក់ដែរទៀតទៀតទៀត ខ្ញុំទៅសួរ ដឹង កូន ស្រាប់ឲ្យថាខ្ញុំអត់សូវចូលចិត្តអីច្រើនទេរបៀបថាយើងរបៀបថាដាក់ឲ្យវាចូលរសជាតិបានតិចបានតិច ខ្ញុំសួរមួយអូនទៅឯងនឹងលក់កាត់អត់ឥឡូវកន្លះខាំនឹងវាកាត់អត់ យីហើយតែលក់ខ្លួនឯងក៏អត់ដែរខ្លួនឯងអញ្ចឹងណា មួយកូនលក់នឹងអូនមានខាងក្នុងនោះ តែសួរមក តែឯងទិញស្បែកដល់ប៉ុណ្ណឹងខ្ញុំពុះជា4ខ្លាចអត់មានអ្នកទិញតាមក្រោយស្បែកដល់ ក្បាលអីបងបងឯងមកកគោក ប៉ុណ្ណក៏សាំងកាត់ដែរឆ្ងល់មើលកន្លះខាំកាត់ជា4ទៀត ពូចូលមកឈុំ សួរមួយអូនហ្នឹងចឹង តែសួរ អើយអាណាទិញអីចឹងទេបី ស្អី អូនតែឥឡូវនេះ ចាតិចចាំចាំខ្ញុំតាមមកយក ខ្ញុំញ៉ាំមកយកខ្ញុំកាត់ ចាចាចាខ្ញុំមកមើលត្រីផ្លែតនេះ ខ្លាយខ្លាយមកទីវិញអឹងហើយទ្រាប់ទៅក្តាប់វិញមិនណាឲ្យដាក់មុខមិនកណ្ដោសោះអឺបែកហ្នឹងដល់អត់បាន100ផងអ្នកអើយអ្នកអើ មិនអ្នក អ្នកអើយអញមានឃើញមីបែកហ្នឹងអត់ឡាយខ្ញុំមកបុកអត់លក់បាន អ្នកគេមីអូនសល់10 មីអូនសល់10មិញហ្នឹង មិនអីមិន មកងងញ៉ាំងងញ៉ាំស្អីក៏មិនទិញទៅទីតោះឲ្យបាយពីពុះវត្តគ្រាន់តែបាត់ទេបន្លែបាត់អស់មកកណ្ដោ ឃើញកន្លែងនិយាយគ្នានេះខ្ញុំងងមកភាំងទៅនេះ អុយ ទៅណា សង្ស័យទៅដល់បងអូនដឹងថាខ្ញុំងាប់ហើយអស់អាលិញនេះមកជួននេះទ្រាប់តែសាក់អីនេះ មកមក បាទខ្ញុំបងអូនបាយខ្ញុំងាប់ញ៉ាអើយ អូឆេះដៃលះដែរលោកអើយកុំអីអត់នេះអត់ប៉ុណ្នេះរួចបាន ដឹងហើយខ្ញុំណានេះមកខ្ញុំច្បាស់ណាស់ឃើញទេប្រាបង ខ្ញុំមិនដឹងអីទេ ចောက်តាចောက်តាចាមានទិញអីទេចាចាមានទិ ខ្ញុំ ញអីទេ មិនដឹងអីទេខ្ញុំទៅកាន់សល់10 សល់10ណាត្រីមានត្រីហួសមានទីទេលួចហាវិហាហើយស្បៃក្តោបមិនលួចតែហេមកធំទូចឹងណាលួចមកទាំងក្តោបផង ខ្ញុំសុំទៅខ្ញុំអត់មានបានដឹងអីទាំងអស់ មើលទៅទ្របមានតឡូមានអីគេបាត់10តែអត់ហ៊ានសម្រាប់ត្រីទេតែលួច សុំពុទ្ធ 10ទេតែលួចខាយណាលួចខាយណាមិន អូ ដែរ លៀកក្នុងខ្ញុំ លួចខាយណា ខ្ញុំមិនដឹងអីទេ លួចហាយឯងសល់10ណាហ៊ានទីត្រីហួសហើយណា អូនណា លួចហាយមិនហាយហុកលឿនទេណា ចង់សក់ឈូឲ្យដល់មកលឿនមែនអត់ហើយចង់ឲ្យស្បែកក្បាលស្អាតគ្មានអង្គែមែនអត់អត់បារម្ភឲ្យប្រើជាមួយនឹង Clean Nora ចា Clean Nora ចាគឺពិសេសអស្ចារ្យតែម្ដងចាសូម្បីតែក្មេងអាយុ5ឆ្នាំឡើងអាចប្រើប្រាស់បានផងដែរដោយសារតែជាសាប៊ូអរកានិកគ្មានជីគីមីចាហើយបងប្អូនចាដែលមានបញ្ហាសក់ជ្រុលសក់បែកចំចាលេងពណ៌សក់ច្រើនឆេះខូចគ្នាគាត់ចាអាចប្រើជាមួយនឹង Clean Nora បានផងដែរណាចា។